សួស្តីបងប្អូនទាំងអស់គ្នាបងបងប្អូនអើយដើរលេងជាមួយខ្ញុំចាថ្ងៃហ្នឹងទៅញ៉ាំប៊ឺហ្វេហើយបងប្អូនគ្រួសារខ្ញុំក៏ខានទៅញ៉ាំប៊ឺហ្វេយូរក៏ឃ្លានហើយខ្ញុំចេះថាតើអើយកុំទៅញ៉ាំប៊ឺហ្វេអីបងអើយញ៉ាំប៊ឺហ្វេខាតអត់ចំណេញទេព្រោះខ្ញុំមិនអ្នកញ៉ាំច្រើនអញ្ចឹងទៅខាតហើយហើយណាមួយប៊ឺហ្វេហ្នឹងគេឡើងថ្លៃទៀតបងប្អូនអើយឡើងថ្លៃណាស់ដល់ញ៉ាំហើយស្ដាយលុយនេះដោយសារតែកូនគេអ្នកភេណាកូនអ្នកចេញលុយឯងណងហើយហើយកាលពីមិនតន់កូវីដកាលមុនកូវីដតាម្នាក់45ដុល្លារបងប្អូនឥឡូវម្នាក់លេង64ដុល្លារបងប្អូនណាថ្លៃមែនទេណងហើយខានមកយូរអត់ដឹងតើប៊ឺហ្វេនឹងឡើងថ្លៃឡើងថ្លៃឡើងមួយជា2ចាំអីឯងបានមកដល់ហើយក៏ត្រូវតែញ៉ាំដែរថ្លៃក៏ថ្លៃចុះព្រោះយើងមកប៉ងញ៉ាំប៊ឺហ្វេចាឥឡូវនេះមកដល់ក្នុងកតុបហើយបងប្អូនឃើញទេសភាពស្រស់ស្អាតហើយខ្ញុំថតបង្ហាញបងប្អូនតិចទៅចាមើលនៅខាងក្រៅនោះឃើញ freeway ហ្នឹងចាបើកផ្លូវទៅផ្ទះវិញហើយខាងក្នុងវិញក៏ស្អាតដែរបងប្អូនហើយដោយសារតែស្ថានភាពហ្នឹងគេទើបសាងសង់បានតែមួយឆ្នាំដែរណាចាស្អីស្អីក៏នៅថ្មីហ្នឹងហើយហើយគេមានកន្លែងហែលទឹកដែរបងប្អូនចា swimming pool សម្រាប់យើងទៅហែលទឹក villa ត្រាំទឹកក្តៅអីចឹងណាចាពិសេសហ្នឹងគឺមានគេកូនបေါ်មួយទូចនៅហ្នឹងហើយសម្រាប់យើងគេលក់ស្រាលក់បៀលក់អីឲ្យយើងញ៉ាំនៅនឹងទៀតបងប្អូនចាហើយស្ដាយបងប្អូនខ្ញុំមកបានថតកន្លែងហែកទឹកនឹងឲ្យបងប្អូនមើលដោយសារតែមនុស្សទៅហែកទឹកច្រើនពេកអញ្ចឹងតែខ្ញុំអត់ហ៊ានថតហើយគេមានកន្លែងហាត់ប្រាណដែរចាយើងចង់ទៅហាត់ប្រាណក៏កន្លែងគេមានជីមឲ្យយើងទៅហាត់ប្រាណទៀតនេះឥឡូវខ្ញុំដើរបើកគ្រប់កន្លែងឲ្យបងប្អូនមើលតាមនៅក្នុងកតុបនឹងមានគេដាក់អីខ្លះឲ្យនៅក្នុងនឹងចាលើបើកមកបានទូទឹកកកតូចមួយគេដាក់ឲ្យយើងប្រើសម្រាប់ដាក់ទឹកផ្លែឈើឬនំចំណីអីដែលយើងទិញពីខាងក្រោមយកមកទុកញ៉ាំពេលយើងឃ្លានអញ្ចឹងណាហ្នឹងហើយហើយប្រដាប់ឆុងកាហ្វេមួយហើយកាហ្វេគេដាក់ឲ្យយើង3 4ម៉ាត់ដែរសម្រាប់យើងទុកឆុងផឹកចានេះជា closet ទូដាក់ខោអាវមួយចាគេយើងចង់ជួខោអាវដាក់ខោអាវនៅនឹងក៏បានហើយគេមានសេទីបកឲ្យយើងមួយដែរសម្រាប់ប្រើឆ្នាំងអ៊ុតនិយាយទៅគេដាក់មកសិតឲ្យយើងហ្មងក្នុងកន្ទប់នឹងវាអត់មានខ្វះអីប្រើបងប្អូននៅតាំងពីបលូសក់ឡើងប្រដាប់មូសក់មួយគេដាក់ឲ្យយើងប្រើដែរនេះគេទុកទៅបងប្អូនហើយចាខ្ញុំជួចចិត្តទុកទឹកធំតលីហើយក៏ទុកធំតលីល្មមចាយើងចង់យកបាសថប់ក៏បានដែរណាគេមានកន្លែងមួយទឹកហ្នឹងចាថ្ងៃនេះមកដល់កន្លែងប៊ឺហ្វេបងប្អូនហើយមុនចូលញ៉ាំថតដាក់មកប៉ុងមួយក្រឹបគឺដឹងតែចូលចិត្តតែថតទេបងប្អូនអើយតែថតទៅចេញរូបវាមិនស្អាតនៅតែចង់ថតហ្នឹងឯងចានេះក្តាមបងប្អូនក
្ដាមតិចពីយើងចង់ញ៉ាំក្ដាមក្ដៅក្ដៅយើងកំងគេទៅយើងប្រាប់គេថាអូខ្ញុំចង់បានក្ដៅក្ដាមក្ដៅអញ្ចឹងក៏គេយកមកឲ្យយើងអូដឺប្រហែលសិតយើងចង់បានមួយសិតពីរសិតទៅតាមហ្នឹងចាំបើយើងយក3 4សិតអញ្ចឹងគេដាក់ថាសធំមួយឲ្យយើងអញ្ចឹងណាចានេះនេះទូចង្ហុយក្ដាមហ្នឹងចាគេខ្ញុំថតបានតិចនេះបង្អែមបងប្អូនចានំខេកអីយ៉ាងហ្នឹងណាចាមានប្រមាណមុខច្រើនដែរគេដាក់តាំងមុខមួយមុខមួយឲ្យយើងមើលហើយយើងចង់ញ៉ាំមួយណាយើងប្រាប់គេទៅគេយកមកឲ្យអញ្ចឹងណាអញ្ចឹងបងប្អូនអាចតាមដានតាមនឹងទៅព្រោះដោយសារតែវីដេអូនេះវារៀងវែងតិចដែរហើយនៅចុងវីដេអូហ្នឹងខ្ញុំមានដាក់អាហាររេស្តូរ៉ង់ស៊ូស៊ីអីដែរបងប្អូនខ្ញុំចូលទៅញ៉ាំស៊ូស៊ីនៅនឹងដែរហើយខ្ញុំមកកំសាន្តនេះមកយប់2ថ្ងៃចាមកយប់មួយថ្ងៃកាលាអត់ដល់2ថ្ងៃទេចាពួកព្រលឹមឡើងនាំគ្នាចូលទៅញ៉ាំម្ហូបអាហារទៀតទៅញ៉ាំស៊ូស៊ីព្រលឹមឡើងចាល្ងាចក៏ញ៉ាំស៊ូស៊ីព្រលឹមឡើងក៏ស៊ូស៊ីដែរពួកកូនបើគេចូលចិត្តញ៉ាំស៊ូស៊ីអញ្ចឹងទៅក៏ទៅញ៉ាំស៊ូស៊ីទៀតទៅគេមានហាងរេស្តូរ៉ង់ផ្សេងផ្សេងដែរហាងចិនហាងយួននេះដែរណានឹងថ្ងៃខ្ញុំអត់បានទៅចូលញ៉ាំទីថ្ងៃហ្នឹងដោយសារតែពេលល្ងាចហ្នឹងខ្ញុំញ៉ាំស៊ូស៊ីហើយដល់ពេលព្រឹកព្រលឹមឡើងទៅកូនគេអត់ចង់ទៅញ៉ាំម្ហូបអីផ្សេងគេញ៉ាំស៊ូស៊ីទៀតចាខ្ញុំបានថតហាងរេស្តូរ៉ង់ទាំងឲ្យបងប្អូនតិចដែរចាអូដឺម្ហូបអីញ៉ាំអញ្ចឹងណាអត់បានថតជុំវិញពេលនៅក្នុងកន្លែងគេនឹងទេព្រោះដោយសារតែមនុស្សវាច្រើនកកកពេកទៅហើយកន្លែងខ្លះយើងអាចថតបានកន្លែងខ្លះថតអត់បានអញ្ចឹងណាបងប្អូនចាប៉ះសិនជាបងប្អូនចង់ទៅលេងនៅម្ខាងហ្នឹងខ្ញុំឲ្យអត្រេះទៅចាសុបាយបងប្អូនពីយូរយើងទៅលេងម្ដងមកការបងប្អូនពួកអីគេហៅថាសាក់ថ្មជីវិតដល់បងប្អូនទៅគេងលេងដើរញ៉ាំម្ហូបមើលគេមើលឯងអញ្ចឹងទៅចានឹងថ្ងៃអូខេបងប្អូនទាំងអស់គ្នាឥឡូវដល់ទីបញ្ចប់ហើយខ្ញុំសូមជម្រាបលាបងប្អូនត្រឹមនឹងហើយសូមជូនពរបងប្អូនមានសុខភាពល្អរោគស៊ីទទួលទានមានបានគ្រប់គ្រប់គ្នាណាចាអូខេបាយបាយបងប្អូនទាំងអស់គ្នា
started.